ភ្នែកបែបហ្នឹងអី អូនធ្វើបែបនេះព្រោះតែអូនស្រឡាញ់បងពេក ធ្វើអ្វីអ្វីព្រោះតែខ្លាចបាត់បង។ បងខ្ញុំសុំទោសណា។ បានហើយ ឮសូរចម្លើយអូនឆ្លើយបែបនេះ សបញ្ជាក់ឲ្យឃើញថា មនុស្សដែលធ្វើខុសចេះកែខ្លួន តែអូនត្រូវតែចាំសម្ដីមួយឃ្លាជាពាក្យសុភាសិត លោកបានពោលថា អ្នកមានគេរក្សាខ្សត់ដូចសម្ពុតពាត់ខាងក្រៅ សំពៅទុនសប៉ានស្រស់កល្យាន ចងចាំចុះណា។ អរគុណអីបង អមស្រី មុំខ្ញុំសុំទោសណា។ មិនអីទេលោកស្រី រំដួល ចា ធ្វើការនៅទីនេះបន្តទៀតក្នុងគ្រួសារយើងតែមួយណា។ ចាលោកស្រី អរគុណណាស់លោកស្រី ខ្ញុំអរគុណ។